គ្នាជួបគ្នាមួយខ្ញុំបាទ Boun Dara ហើយថ្ងៃនេះខ្ញុំមកធ្វើការរៀបរាប់ធ្វើវីដេអូ unboxing អំពី camping set ដែលក្នុងនោះមាន camping set ហើយខ្ញុំអត់ដឹងថានៅក្នុងនោះមានអីគេទេឥឡូវយើងក៏ដឹងថានៅក្នុងនោះវាជារបស់លេងថ្មីសម្រាប់អ្នកដែលចូលចិត្ត camping ហើយខ្ញុំគិតថារបស់ហ្នឹងអ្នកដែលចូលចិត្ត camping គាត់មានប្រើច្រើនដូចមានន័យថាអាហ្នឹងវាជារបស់ថ្មីដែលខ្ញុំតបនឹងកំងតែជារបស់ចាស់ដែលអ្នក camping ទាំងអស់គាត់បានប្រើនិយាយរួមទៅគឺចាស់គេថ្មីយើងហើយគាត់ថាវាជាចំណងចំណូលចិត្តដើម្បីដែលយើងចូលចិត្តបោះតង់ចូលចិត្តសោមព្រេងហើយអារម្មណ៍មួយដែលដូចគ្នាទៅនឹងអ្នកផ្សងព្រេងអស់គ្នាគឺចង់ទៅលេងកន្លែងដែលថ្មីបោះតង់នៅកន្លែងថ្មីមានទេសភាពស្អាតនៅក្នុងប្រទេសកម្ពុជាយើងអញ្ចឹងយើងទៅមើលវីដេអូ unboxing ទាំងអស់គ្នា Hello សួស្តីអ្នកនរឥឡូវយើងមកធ្វើវីដេអូ unboxing camping set តែខ្ញុំមិនដឹងថានៅក្នុងនោះមានអីខ្លះទេព្រោះអីយើងកំងមកលើទី1គឺយើងមានកន្ត្រៃហើយទី2គឺយើងមានរបស់យើងនេះរបស់យើងយកទៅមកទេឥឡូវយើង unboxing ទាំងអស់គ្នាដៃលើទំនោរឡើងហើយអេមែនទេខ្ញុំការទៅខ្ចប់របស់គេពី delivery ឡើងបីបង្ការ COVID យើងត្រូវបង្កល់ថងចិនណាបាទដល់របស់ចុងក្រោយហើយមានត្រូវការបាទអីគេដែរទៅលើពីចឹងទំនោរចាប់តាមបើអត់ទាំងអស់គ្នាអត់1 2 3នេះគេចេះអានេះ emergency black kit ខ្សែខ្ញុំអត់ដឹងថាខ្សែនឹងមិនរំលាស់ធ្វើអីដែរខ្សែដែរហើយនេះគឺប្រកាត់ភ្លើងយើងខុសប្រកាត់ភ្លើងមួយទីគឺដូចជាប៊ិចចឹងតែអត់ទាន់ដឹងថាអីទេចាំមើល review តាមក្រោយអានេះគឺកំបិតកំបិតទំនោរមានកន្លែងដាក់ជាមួយខ្សែក្រវ៉ាត់ទៀតនេះដូចជាស្លាបព្រាអានេះខ្សែប្រដាប់អាឈើអាអុកគឺយើងទាញយើងទាញអញ្ចឹងមកគឺដាច់ទៅហើយ
miền đạp qua bông miền ấy làm tiết ấy cứ bờ này là lại mò thế ấy cứ những trái sạch trái đi cứ bỏ ập cái em mình tên ập cái lôi mình tên đã sạch đào prey hay dương bỏ cho nó bỏ tòng vào ấy ok quậy văn em bên đây hay chăm về phim pra pra phim thọt ở màu nón tiệt ok bye bye